សូមស្វាគមន៍ប្រិយមិត្តសាជាថ្មីម្ដងទៀតដែលបានចូលមកកាន់វីដេអូទី2ឥឡូវនេះយើងចូលទៅបើកកម្មវិធី Blender ហើយយើងនឹងទៅរក file ដែលយើងបាន save ទុកនៅក្នុងកុំព្យូទ័រអូខេអញ្ចឹងបងប្អូនអាចទៅបើក file ដែលបងប្អូនអាច save ទុកនៅលើផ្ទាំង flash នេះក៏បានឬក៏ចុច open នេះក៏បានអញ្ចឹងឈ្មោះ file បងប្អូនអាចមានលើ recent file នេះយើងអាច click យកមកបាទឥឡូវមកខាត់ពេលខ្ញុំ click ទៅលើនឹងតែម្ដងបាទឥឡូវយើងចូលមកដល់តួអង្គរបស់យើងហើយអូខេវីដេអូនេះយើងនឹងបង្កើតជើងណាបាទតែឥឡូវខ្ញុំដាក់ screen Cascade ដើម្បីឲ្យបងប្អូនងាយស្រួលមើលបន្តិចអញ្ចឹងនៅខាងឆ្វេងបងប្អូនមិនតាន់អាចមើលវាបានណាបាទតោះឥឡូវយើងចុច save ឲ្យជាប់យើងដាក់ cursor យើង right click ទៅលើនេះមកបាទតោះមកចុច shift A ដើម្បី add យើង add mesh មួយយក cube pedal ចុច S ដើម្បី scale ចូលបាទតោះមកបងប្អូនអាចចុចបាទបន្ទាប់មកបងប្អូនអាចចុច Control 4យើងចុច S Z ដើម្បី scale វាអូខេអញ្ចឹងនេះខ្ញុំដាក់ main point យើងយក main point អូខេអញ្ចឹងយើង scale វាប៉ុនជើងរបស់យើងមកអូខេបាទអញ្ចឹងយើងចូលទៅ toggle X-ray ឬក៏បងប្អូនអាចចុច key shortcut ចុច Alt Z បាទហើយយើងចុច tab យើងចុច control on ដើម្បី loop cut 12សិនមកបាទ2សិនតមកនេះយើងអាចចុច S ដើម្បី scale ចូលនេះយើងចុច S ដើម្បី scale ចូលតិចទៅG ដើម្បី move វាយើងទាញឲ្យមើលទៅត្រូវនឹងនេះរបស់យើងគេឥឡូវយើងចុច tab ដើម្បីមើលទីសិនអូខេប៉ណ្ណឹងយើងអាចទទួលយកបានហើយអូខេឥឡូវចាប់ផ្ដើមចូលទៅនេះមួយទៀតយើងចុច save ឲ្យជាប់ right click ទៅលើកន្លែងនេះចុច shift A ដើម្បី add cube មួយទៀតចុច S ដើម្បី scale control 4ចឹងកន្លែងនេះយើងចុច tab ដូចសាមុនដដែលតមកបងប្អូនអាចចុច control បូក R ដើម្បី loop cut វាហើយយើងបវល់នៅ middle mouse កន្លែងយើងបវល់ចុះឡើងណាបាទនៅលើ mouse របស់យើងអាចបវល់ចឹងមកគេនៅត្រង់នេះបងប្អូនឲ្យ loop cut មួយទៀតមកបាទយើងអាចទាញវាចូលបន្តិចត្រឹមនេះអាចទាញចូលនេះទាញចេញនេះទាញចូល
okay យើងចូលមកប្រអប់ជើងយើងចុច save ឲ្យជាប់ right click add មួយ shift A add cube ទៅតែអូខេយើង duplicate វាមួយសិនណាមកចុច shift D ទុកខាងក្រោមសិនតោះមកយើងកែនេះបាទចុច FH បែកែវាតិចមកបាទ G ដើម្បី move អូខេអញ្ចឹងយើងទៅ right អូខេអាចទទួលយកបានប៉ុណ្ណឹងចាំបងប្អូនចុច S Y ចុច G ដើម្បី move អូខេយើងចុច tab មកដើម្បីកែចុច control R ដើម្បី duplicate វាមួយតោះមកយើង select vertex លើនេះបងប្អូនអាចចុច E ដើម្បី extrude ឡើងលើS ដើម្បី scale វាចូលហ្នឹងតោះមកនេះយើងចុចយើងទាញវាចុះមកយើង select អានេះមកយើងចុច G ដើម្បីទាញចុះហ្នឹងឥឡូវតួអង្គរបស់យើងបង្កើតជើងរួចហើយយើងចូលមកកែនៅកន្លែងស្មានេះបន្តិចណាបាទអូខេអញ្ចឹងកន្លែងនេះបងប្អូនចូលមកកាន់ modify ហើយយើងចុចសញ្ញាព្រួញចុះបន្ទាប់មកយើង apply នៅ subdivision នឹងចោលសិនទៅបន្ទាប់មកបងប្អូនអាចចូលទៅយើងចុចcontrol tab តបមកចូល scope mode អូខេយើងដាក់នេះដាក់ឈ្មោះកន្លែងនេះយើងដាក់41ដើម្បីឲ្យវាពេញតិចអូខេវាតូចតិចបាទអូខេអញ្ចឹងយើងយក draw មកយើងចុច select ទៅលើ object នេះបងប្អូនអាចចុច key shortcut នៃការ select គឺយើងចុច Alt Q នេះបើសិនជាយើងដាក់ cursor យើងនៅចំ object មួយណាបងប្អូនអាចចុច Alt Q មកគឺវា load alert មកថាវានឹងបាន select ទៅលើ object ហ្នឹងហើយអូខេអញ្ចឹងកន្លែងនេះយើងធ្វើការ scope វាបន្តិចដើម្បីដំឡើង radius របស់វាណាយើងចុច F មកចឹងអានេះយើងចុច Alt Q ដាក់ cursor របស់យើងនៅលើ object នេះមកវា alert ហើយបងប្អូនចូលមក modify ដើម្បីយើង apply នៅ subdivision ដើម្បីឲ្យអាច scope បានណា
ok chẳng dương select từ lơ tua luôn nhưng cho Alt Q vừa lỡ thấy tao máu dương vô sub dương vô apply này subdivision á bạn dương thua cả scope từ lơ object năng bàn tao máu nhung xong bị chuyện tích nơi thoáng đấy bờ sân chỉ nơi đai nơi ấy để dương ở toàn bàn apply từ khang mà khang đi tế chẳng dừng ai scope đào vài trăm đạn AXT và bàn tay bờ sân thì đong luôn bông bông thở tại đã AX nè AX nè chẳng mình đây thà về để dừng scope từ lơ cái lại kháng chuối chẳng kháng sẽ đắm có thử scope đây dương thưa cả applyនៅ subdivision nation á bà tầm mó chương trình RQ ok chương RQ hỏi giờ AX này bà tầm bởi scope tới vừa miền mirror mình đây là dương scope vì một kháng tầm kháng Việt bà ok chẳng dương châu từ kháng cõi cho máu bọn này cho hold control cho máu bạn mà đo chùm nổi này cứ dương cho control tab máu dương vô object mode năng này chia bằng top dương cho vào đây mà vừa ca mirror đầy mùi chùm hiền ní ở từ đầy mùi chùm hiền tiết thời trường mùi chùm hiền ní ở từ khai tới chia mùi chùm hiền khang chơi tiệt nè bạn chùm hiền mình to bông bông select từ lơ rụp hiệp bỏ dưỡng rồi dừng hai về tục sẵn dừng cho năm mươi hai tục dừng trâu từ rái hay select từ lơ rụp hiệp dương máu tao máu dương cho hai bị bật bằng về sân từ năng này ở nhóm trong prap cần lư bông bông mũi về là bông bông select từ lơ object niềm mùi dương khơi tha subdivision dưỡng ở toàn apply ở thế mình ấy chân dương select từ mùi chứng cứ dương apply bàn phần tái phơ ở dương dư về nông cá apply về chẳng miền vị trí sang mũi bông bông ai cho A làm bay select từ lơ object dương từng oan máu và top máu bông bông cho save ở job dương right left click từ lơ object na mũi rồi trên chỉ po tắc crow chân máu hơi dương mơ từ cái lại modify cứ khơi tha miền subdivision và chẳng bây giờ bông bông select chân hơi dương cho AL job cho AL job và hơi dương cho apply vô tầm đồn bà chẳng khơi tha dương 700 select mũi từ từ apply subdivision nâng về mình đi tha bông ôn cho được nhôm mình tới cứ dương chùm đánh fail đó bạn chẳng mà em đẩy mũi bờ sân chỉ bông ôn đăng cái lực năng tế dương lại thì cho mũi đầm bay từ modify với cả tề nè và nó này ở chùm hiên mình top cứ dương thử vô đáy mùi chùm hiên kháng sẽ đám đấy chơi mùi chùm hiên kháng sẽ đám đáy đầm bấy apply với ở về bằng hai nơi kháng truyền đài nè và ở lỡ dương cua thơm mấy bờ sân chỉ bông ôn ở đăng cả lứa dương ở đăng thơ mấy cá tê nè và mà họ lấy dương châu mà chụp mùi nó nhom tầng ngọc nếu dương châu từ frown tạo máu dương cho A làm bây select all chân máu hay bông bóng nó cho control là job và tạo máu dương select từ tua luôn nâng các bà dương máu vừa đọt select ở hơi và đọt select ở hơi của
នៅតួខ្លួននឹងក្បាលហ្នឹងយើងអត់ឲ្យវា mirror ទៅម្ខាងទៀតទេមានន័យថាយើងអត់ចង់បានវាទៅម្ខាងទៀតទេអញ្ចឹងដូច្នេះបងប្អូន select តែប៉ុណ្្នឹងមកហើយយើងចុច Alt ឲ្យជាប់ហើយយើងចូលទៅ modify យើងយក add modify មកបន្ទាប់មកយើងយក generate mirror ណាបងប្អូនជ្រើសរើសយក mirror មកគឺមានន័យថាវា mirror នេះហើយបាទអញ្ចឹងកន្លែងហ្នឹងយើងត្រូវចុច Alt ឲ្យជាប់ទៀតតមកបងប្អូន scroll មកខាងក្រោមយកពាក្យថា cylinder នេះបាទអូខេអញ្ចឹងយើងឃើញថា object របស់យើងបាន apply ទៅម្ខាងទៀតហើយអញ្ចឹងយើងបានរូបរាងដៃទាំងសងខាងហើយបន្ទាប់មកយើងធ្វើការ apply ទៅ mirror ហ្នឹងទាំងអស់អញ្ចឹងបងប្អូនធ្វើដូចមិញមកយើងចុច select A មកបាទ select A មកបងប្អូនចុច shift ឲ្យជាប់ select ទៅលើនេះ object មួយដើម្បីឲ្យវាមានពណ៌ទឹកក្រូចអញ្ចឹងមកណាបាទអញ្ចឹងបងប្អូនអាចចុច Alt ឲ្យជាប់មកហើយយើងចុចសញ្ញាព្រួញចុះយើងយក apply អូខេអញ្ចឹងបងប្អូនអាចចូលមក select ទៅលើ object របស់យើងដើម្បីមើលថាតើមាន object ណាដែលយើងអត់ទាន់បាន apply mirror នឹងអត់អញ្ចឹងយើងឃើញថាវា apply ឲ្យយើងអស់ហើយអូខេអញ្ចឹងបងប្អូន select ទៅលើ object អញ្ចឹងទៅបើសិនជាយើងមើលទៅថាមាន object ណាដែលយើងអត់ទាន់បាន apply mirror បងប្អូនអាច apply ទៅតែបើសិនជាបងប្អូននៅមាន mirror នឹងច្រើនដែលយើងអត់បាន apply អញ្ចឹងយើងធ្វើដូចមិញទៅណាយើង select ទៅលើ object ទាំងអស់ហើយយើងចុច Alt ឲ្យជាប់បន្ទាប់មកបងប្អូនអាចចុចទៅលើ apply នឹងមកគឺវា apply ជូនបងប្អូនហើយបាទអូខេអញ្ចឹងវីដេអូហ្នឹងខ្ញុំសូមបញ្ចប់តែត្រឹមហ្នឹងសិនហើយវីដេអូក្រោយយើងនឹងធ្វើការជាន់ object នឹងចូលគ្នាដើម្បីយើង scope បានតើយើងជាន់ចំណុចណាទុកចំណុចណាណាបាទអញ្ចឹងបងប្អូនអាច save ទុកសិនមកយើងចុច file មកហើយយើងចុច save file Blender យើងទុកសិនយើងដាក់ save មកឬក៏យើងចុច Control S ទៅណាបាទហើយយើងនឹងជួបគ្នានៅវីដេអូក្រោយហើយខ្ញុំក៏សូមអរគុណទៅដល់បងប្អូនទាំងអស់គ្នាដែលបានតាមដាននៅវីដេអូមួយនេះណាបាទបាយបាយ